មានន័យថាត្រឹមតែអំណាចអាណត្តិនឹងទេគឺបំបែកលោកសំរងស៊ីនិងលោកកឹមសុខាដើម្បីឈ្នះអាណត្តិក្រោយក្រោយទៀតយ៉ាងស្រួលដូច្នេះតើលែងឬអត់ខ្ញុំថាភាគរយមិនលែងច្រើនជាងភាគរយមិនលែងគឺច្រើនជាងលែងមូលហេតុអីសម្ពាធអន្តរជាតិពិតជាសម្ពាធអន្តរជាតិក៏ប៉ុន្តែយើងមើលឲ្យច្បាស់គណៈបកសង្គ្រោះជាតិតាមច្បាប់ស្លាប់មែនក៏ប៉ុន្តែការតាមការវិនិច្ឆ័យរបស់ប្រជារាស្ត្រជានយោបាយគណៈបកសង្គ្រោះជាតិមិនស្លាប់ទេមានន័យថាឈ្មោះសង្គ្រោះជាតិនេះគេនៅព្រឺព្រួយព្រួយបារម្ភដដែលសក្តានុពលនៃការបង្ហាញមុខជាសាធារណៈរបស់លោកកឹមសុខាវាមានឥទ្ធិពលខ្លាំងណាស់សម្រាប់ទៅប្រមូលផ្ដុំកម្លាំងគណៈបកសង្គ្រោះជាតិមកវិញឲ្យផ្លៃទៅជាកម្លាំងប្រជាធិបតេយ្យធំក្នុងការប្រជែងក្នុងអាណត្តិក្រោយហើយពេលវេលានេះទៅដល់អាណត្តិក្រោយវាយូរ4ឆ្នាំជាងទៀតឯណោះ5ឆ្នាំពេញតែម្ដងដូច្នេះតើគេទុកពេលឲ្យលោកកឹមសុខាសម្បីធ្វើកិច្ចការនឹងពេញដៃពេញជើងទេបើលោកកឹមសុខាគាត់អាចមានឱកាសធ្វើពេញដៃពេញជើងនោះមានន័យថាឱកាសនៃការឈ្នះរបស់គេតិចណាស់ចំណុចទី1ចំណុចទី2ទៅរំលាយគណៈបកសង្គ្រោះជាតិចោលអញ្ចឹងវានៅមានយន្តការនៃការជជែកអំពីការបង្កើតកោជោបមួយដែលអាចទទួលយកទុកចិត្តមិន 100% ទេយ៉ាងហោចក៏441ដោយតែយើងឃើញពីមុននោះណាអាចចូលរួមបានយ៉ាងនិយាយពីការអាចចូលរួមបានបងគាត់ទៅថាអៃដមកឹមសុខាបើសិនជាចេញគាត់មានអតិថិជននៃទៅជំរុញរដ្ឋាភិបាលធ្វើកម្លាំងទៅចូលរួម441ដូចមុនទេគាត់ក៏ចូលបងចេះអឺខ្ញុំចង់បង្ហាញគំនិតថាថាលេងមិនលេងសិតចាំយើងទៅជែកអំពីកោជោបងហេតុអីបានខ្ញុំគិតថាការដោះលែងលោកកឹមសុខាជាពិសេសមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងវាជាឱកាសតិចតួចខ្ញុំថាប្រសិនបើលែងអាចសម្រួលលែងសិនលែងមន្ត្រីសកម្មជនគណៈបកប្រឆាំងណាក់មិនដល់ថ្នាក់កំពូលគេចាប់ផ្ដើមលែងដើម្បីស្ទង់ស្ថានភាពតាមដំណាក់កាលប៉ុន្តែបើលែងលោកសំលោកកឹមសុខាតែម្ដងពិបាកបន្តិចប៉ុន្តែវាមានលទ្ធភាពនឹងអាចលែងដែរតែលែងគេនិយាយយើងអាចនិយាយថាលែងពីស្ថានភាពនៃអ្នកនយោបាយនៅក្នុងទ្រង់មកអ្នកនយោបាយនៅក្នុងគុកអត់ចិញ្ចាំងពីគុកមានចិញ្ចាំងមកគុកអត់ចិញ្ចាំងណាវាមានលក្ខខណ្ឌដែលត្រូវបើសិនជាគេលែងក្នុងកលតិសានេះគឺវាមានត្រូវតែមានលក្ខខណ្ឌមានលក្ខខណ្ឌដែលលោកកឹមសុខាមិនអាចធ្វើសកម្មភាពនយោបាយបានពេញលេញដោយដែលយើងគិតទេលក្ខខណ្ឌនោះខ្ញុំមិនដឹងថាស្អីខ្លះទេប៉ុន្តែអ្វីដែលដែលជាលក្ខខណ្ឌគឺការរឹតបន្តឹងសេរីភាពលោកកឹមសុខាប្រសិនបើលែងគឺលោកកឹមសុខាច្បាស់ជាគេមិនអោយមានឱកាសធ្វើនយោបាយពេញលេញទេវាហាក់ពីដូចជាចេញពីគុកមានជញ្ជាំងមកគុកឥតជញ្ជាំងចឹងសម្រាប់អ្នកនយោបាយបើចេញមកគឺរឹតបន្តឹងសេរីភាពអ្នកនយោបាយវាដូចជាប់គុកចឹងវាអត់មានអីទេដូច្នេះករណីលែងអាចប៉ុន្តែក្នុងសភាពបែបហ្នឹងមិនមែនលែងមកអោយធ្វើសកម្មភាពនយោបាយពេញដៃពេញជើងទេមូលហេតុអីតែខ្ញុំថាពិបាកនឹងលែងលោកកឹមសុខានិងមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិពីព្រោះលោកកឹមសុខាជាអ្នកដែលគេបានគ្រប់គ្រងមានមនុស្សគ្រប់គ្រងនៅគ្រប់ភូមិទូទាំងប្រទេសកម្ពុជាកន្លែងណាក៏មានអ្នកគ្រប់គ្រងលោកកឹមសុខាដែរអញ្ចឹងកម្លាំងហ្នឹងវាធំលោកកឹមសុខាមានឥទ្ធិពលក្នុងការ
ទៅនិយាយជាមួយអ្នកគ្រប់គ្រងរបស់គាត់ដើម្បីកំណត់របបនយោបាយមួយក្នុងការប្រកួតប្រជែងប៉ុន្តែគេអាចលែងជើងក្រោមជើងក្រោមមន្ត្រីសកម្មជនធម្មតាដែលជាប់គុកមន្ត្រីសកម្មជនមួយចំនួនមិនដល់ថ្នាក់ជាតិមិនដល់ថ្នាក់កំពូលដោយសារតែអ្នកនោះខ្ញុំមើលឃើញថាវាមានសក្តានុពលតាមតែតំបន់តូចៗទេគេអត់ស្គាល់ទូទាំងប្រទេសទេដូច្នេះគេអាចលែងដើម្បីពិនិត្យដំណាក់កាលថាតើគួរលែងលោកកឹមសុខាដល់ដំណាក់កាលណាពីព្រោះអ្នកមួយចំនួនចេញមកក៏មិនអាចមានសមត្ថភាពយើងមិនមែនមានន័យថាយើងមិនលើកតម្កើងគាត់ឬយើងបន្តប្រអប់គាត់ទេប៉ុន្តែពិតជាមិនមានលក្ខធៀបដែលធ្វើឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហ្នឹងព្រឺព្រួយទេប៉ុន្តែលោកកឹមសុខាដែលលែងចេញមកមនុស្សដូចខ្ញុំបញ្ជាក់អំបញ្ញមិញថាមនុស្សនៅគ្រប់ទីកន្លែងមានអ្នកគ្រប់គ្រងគាត់ទាំងក្នុងនិងក្រៅប្រទេសគាត់និយាយបានទាំងជាមួយអន្តរជាតិគាត់និយាយបានជាមួយអ្នកគ្រប់គ្រងរបស់គាត់នៅគ្រប់ភូមិឃុំសង្កាត់ដូច្នេះអានឹងហើយដែលជាឥទ្ធិពលធំដែលគេព្រឺព្រួយក្នុងការដែលត្រូវពិចារណាថាតើលែងឬមិនលែងវាជាឧបសគ្គទៅដល់ការកាន់អំណាចជាបន្តបន្ទាប់របស់គេដូច្នេះពិបាកលែងបន្តិចបើលែងទាល់តែរកលក្ខខណ្ឌឃើញពីលក្ខខណ្ឌទី1រដ្ឋបិទលោកកឹមសុខាយ៉ាងដូចម្ដេចកុំឲ្យគាត់មានសិទ្ធិសេរីភាពធ្វើនយោបាយពេញលិញក្នុងស្ថានភាពដោយដែលខ្ញុំបញ្ជាក់ថាពីជាប់គុកក្នុងទ្រុងមកគុកឥតជញ្ជាំងចំណុចទី2បើគេលែងមែនគឺគេមើលឃើញផ្លូវនៃការបំបែកលោកសំរងស៊ីនិងលោកកឹមសុខាក្នុងភាគរយច្រើនណាស់ព្រោះហ្នឹងគឺគោលដៅរបស់គេរឿងកោជបបើគេលែងរឿងគណៈកម្មការជាតិៀបចំការបោះឆ្នោតបើគេលែងខ្ញុំផ្ដល់សេណារីយ៉ូមួយគណៈកម្មការជាតិៀបចំការបោះឆ្នោតទីមុត4-4-1បិទមែនហើយប្រជារាស្ត្រទូទាំងពិភពលោកកម្ពុជាមិនទុកចិត្ត 100% ទេប៉ុន្តែយើងនាំគ្នានិយាយថាយើងអាចប្រកួតប្រជែងបានពីព្រោះតាំងពី98ឆ្នាំ1998មកយើងមិនដែលបានកោជបមានកម្រិតការងារប៉ុណ្ណឹងទេទាំងបច្ចេកទេសនៃការរៀបចំការបោះឆ្នោតទាំងរបៀបបច្ចេកទេសនៃការចុះឈ្មោះទាំងសមាជិកភាពមានអ្នកខ្លះដែលយើងអាចទុកចិត្តបានខ្ញុំនិយាយកោជប441ទេណាមិនមែននិយាយកោជបដែលមកដល់ដំណាក់កាលនេះទេដោយសារតែកោជបហ្នឹងគេមិនទុកចិត្តតែគេអាចបញ្ជាក្នុងការឲ្យសម្រាប់គោលដៅគេហ្នឹងហើយបានគេរំលាយសង្គ្រោះជាតិដើម្បីកំចាត់ចោលនៅសេណារីយ៉ូកោជប441ហ្នឹងនោះពីព្រោះអាសេណារីយ៉ូកោជប441ហ្នឹងគឺជា dialogue culture គឺវប្បធម៌សន្តិភាពរវាងគណៈបកប្រជាជននិងគណៈបកសង្គ្រោះជាតិអត់មានសង្គ្រោះជាតិឃើញគេរំលាយផ្លេតទេអាហ្នឹងវាជាចំណុចដែលយើងត្រូវមើលថាតើយើងមកដល់ពេលនេះបើអត់មានសង្គ្រោះជាតិផងតើយើងមានកោជប1របៀបមិនខ្ញុំផ្ដល់សេណារីយ៉ូអញ្ចឹងសពីតអន្តរជាតិមកដល់ពេលនេះបើសម្ដេចតេជោគាត់បដិសេធអានោះគាត់ចេះតែនិយាយដើម្បីអួតថាគាត់ខ្លាំងទេប៉ុន្តែមែនតើទៅគាត់បដិសេធមិនបានទេបើគាត់បដិសេធបានមែនគាត់លែងបន្តបន្ទាប់ពីព្រោះបើយើងពិនិត្យចារណាឲ្យដិតដល់ខ្ញុំចេញមកតែស្រាវជ្រាវបានខ្លះតិចតួចទេគ្រាន់តែទីផ្សាររបស់អាមេរិកកាំងទីផ្សាររបស់អឺរ៉ុបដែលយើងនាំចេញទៅហ្នឹងណាបន្ទាប់នឹងពិនិត្យមើលកាណាដាអូស្ត្រាលីញូហ្សេឡង់ជប៉ុនអីបូកចូលគ្នាបងគាត់តែអាមេរិកហើយនឹងអឺរ៉ុបហ្នឹងវាស្ពើតែស្មើពាក់កណ្ដាលនៃ GDP
នៃទំហំសេដ្ឋកិច្ចជាតិនាំចេញនៃទំហំសេដ្ឋកិច្ចជាតិរបស់ប្រទេសកម្ពុជាយើងទៅហើយដូច្នេះបើយើងបដិសេធអត់បានទេឥទ្ធិពលរបស់អាមេរិកកាំងហើយនិងអឺរ៉ុបនោះតើយើងធ្វើដូចម្តេចខ្ញុំគិតថាយើងធ្វើ4-4-1តដែរប៉ុន្តែ4មកពីណា4គណៈបកប្រជាជន1ទៀតសង្គមស៊ីវិលតដែរទៀត4ទៀតមកពីណាបើសង្គ្រោះជាតិអលីខ្ញុំថាស្នើដល់អន្តរជាតិជជែកស្នើដល់អន្តរជាតិអឺឲ្យជំរុញយ៉ាងម៉េចឲ្យដោះលែងលោកកឹមសុខានិងមន្ត្រីគណៈបកសង្គ្រោះជាតិហើយទៅជជែកអំពីយន្តការ441វិញប្រសិនបើអត់មានគណៈបកសង្គ្រោះជាតិទេយើងបង្កើត441 4គណៈបកប្រជាជន4តំណាងឲ្យសហគមន៍អន្តរជាតិទៅព្រោះហ្នឹងវាជាការសម្របសម្រួលនយោបាយបើភាគីម្ខាងទៀតគ្នាអត់បានចូលរួមក្នុងការបោះឆ្នោតផងគ្នាអត់មានឱកាសនឹងជជែកអំពីនយោបាយនៅតាមរយៈអង្គការនីតិបញ្ញត្តិផងដូច្នេះ4ទៀតអន្តរជាតិទៅហើយ1ទៀតសង្គមស៊ីវិលក៏ដើរទៅតុលាការផ្នែកក្រហមយើងអាចបង្កើតជា Hybrid Chamber បាន Hybrid Court បានតុលាការកូនកាត់បានអញ្ចឹងកោជួបបងយើងបង្កើតកូនកាត់បានតែតាហើយអានឹងវិជាការសាទរយើងថាអូអានឹងជាគណៈកម្មការជាតិដែលខ្មែរយើងរៀបចំបានហើយអីហើយយើងមិនគួរមានអន្តរជាតិចូលរួមគឺជាការជ្រៀតជ្រែកទៅក្នុងមិនមែនជាការជ្រៀតជ្រែកទៅក្នុងទេការណាពលរដ្ឋចូលរួមពលរដ្ឋទុកចិត្តវាជាកត្តាធំបំផុតនៅក្នុងប្រទេសប្រជាធិបតេយ្យពីព្រោះអត់មានអ្នកណាជាម្ចាស់ប្រទេសទេគឺពលរដ្ឋជាម្ចាស់ប្រទេសបើពលរដ្ឋទទួលយកហើយវាគ្មានស្អីដែលវាជាឧបសគ្គនោះទេដូច្នេះ4ដែល UN អង្គការសហប្រជាជាតិឬក៏រដ្ឋប្រជានានានិយាយរួមគឺសហគមន៍អន្តរជាតិដាក់មកជជែកមកអាចេញ441ចឹងទៅ4គណៈបកប្រជាជន4សហគមន៍អន្តរជាតិ1ទៀតអង្គការសង្គមស៊ីវិលយើងថាអត់ចង់ឲ្យអន្តរជាតិចូលរួមឥឡូវតំណាងពីសហគមន៍អន្តរជាតិយើងរើសបញ្ញវន្តខ្មែរបដោយទៅມັນបបាក់អីទេខ្ញុំឃើញបញ្ញវន្តខ្មែរមានការចេះដឹងច្រើនតាມັນបបាក់ទេមានបទពិសោធន៍អត់ពូជហោដូចជាលោកកុលបញ្ញាអីខ្ញុំលើកឈ្មោះគាត់លោកកុលបញ្ញាអីគាត់សិតតានមានបទពិសោធន៍ក្នុងការងារបោះឆ្នោតតាដូចជាលោកព្រៀបកុលដូចជាលោកគ្រូបណ្ឌិតឡាំមកហើយដូចជាលោកមាសនីដូចជាអ្នកផ្សេងផ្សេងទៀតមកកោកសិតតាបញ្ញវន្តអាចធ្វើកិច្ចការនឹងបានតាដូច្នេះគាត់អាចត្រូវគេត្រូវជ្រើសរើសជាតំណាងមកពីសហគមន៍អន្តរជាតិចឹងទៅដើម្បីចូលរួមទៅបងគិតថាអាចទៅរួមនេះសូម្បីតែគណៈបកប្រឆាំងមានពលរដ្ឋចិត្តមកជាប្រទេសផងទៅបានគេរំលាយចោលឲ្យខុញខុញហើយសង្គមស្វល់គាត់ជាសម្លេងមួយអំពីវិលថាអាចដាក់បកកាន់ឡាយគេយកទៅចូលរួមចូលចូលរួមខ្ញុំគិតថាវាពិតជាពិបាកមិនទៅរួចពីព្រោះអ្វីដែលប៉ះពាល់ដល់ប្រយោជន៍អំណាចបុគ្គលគេវាមិនមែនជារឿងងាយទេបើយើងគិតជាតិរួមវាមិនពិបាកទេតែរឿងសំខាន់គឺគេគិតអំពីអំណាចបុគ្គលគេតែយ៉ាងណាក៏ដោយខ្ញុំស្នើចេះទៅវិញខ្ញុំស្នើថាខាងគណៈបកប្រជាជនកម្ពុជាឬក៏ខាងអ្នកដឹកនាំរដ្ឋាភិបាលគួរគិតឲ្យវែងឆ្ងាយបន្តិចពិតមែនហើយបើសម្ដេចតេជោគាត់មិនបន្ទន់អេរិយាពតនិងមិនសម្របសម្រួលជាមួយខ្មែរឯងមិនសម្របសម្រួលជាមួយគ្នាឯងខ្មែរដូចគ្នាគាត់អាចជាអ្នកឈ្នះមួយជីវិតបានប៉ុន្តែសួរមួយសំណួរថាអនាគត
នៃអ្នកចំនួនក្រោយរបស់គាត់នឹងយ៉ាងណាប្រកបណាស់នឹងរងសម្ពាធពីការកោតទោសពីប្រជារាស្ត្រដោយសារតែអ្នកចំនួនមុននិយាយឲ្យចំគឺគាត់ហ្នឹងមិនចេះធ្វើនយោបាយសម្របសម្រួលដល់ប្រយោជន៍ជូនសង្គមជាតិជូនខ្មែរតែជាអ្នកដែលយើងជាអ្នកនយោបាយត្រូវបម្រើក្នុងនាមជាអ្នកបម្រើប្រជាជាតិចឹងបើសិនយើងអត់ជជែកអំពីបញ្ហាហ្នឹងយើងអត់សម្របសម្រួលគ្នាយើងអត់បង្កើតវប្បធម៌ដែលអាចនិយាយគ្នាបានអញ្ចឹងអ្នកចំនួនក្រោយនឹងរបៀបអីអ្នកចំនួនក្រោយដែលសម្ដេចតេជោគាត់ថាឥឡូវគាត់រៀបហើយអញ្ចឹងអ្នកចំនួនក្រោយនឹងគណៈបកប្រជាជននឹងយ៉ាងម៉េចគឺអ្នកចំនួនក្រោយដែលឡើងមកគាត់ដូចកណ្ដឹងធ្វើកដៅហើយកំចាត់គេតាមរបៀបដែលធ្វើចង់ធ្វើអីគាត់ធ្វើហ្នឹងឬដូចដែលយើងកំពុងតែឃើញឬក៏មកបង្កើតវប្បធម៌សន្តិភាពថ្មីដូច្នេះខ្ញុំចង់ផ្ដល់យោបល់ថាសូមឲ្យអ្នកចំនួនក្រោយនៃគណៈបកប្រជាជនដែលសុទ្ធតែជាបញ្ញវន្តសុទ្ធតែជាបញ្ញវន្តជាន់ខ្ពស់ច្រើនណាស់ដែលទៅសិក្សានៅតាំងពីអាមេរិកអឺរ៉ុបបារាំងអូស្ត្រាលីឲ្យក្លាយទៅជាបញ្ញវន្តពិតប្រាកដក្នុងឧត្តមគតិដែលអាចជជែកគ្នាបានមែនអញ្ចឹងហើយរឿងពិបាកទៅរួចគឺពិបាកទៅរួចមែនយើងបើនិយាយឲ្យចំរឿងពិបាកទៅរួចឬគឺពិបាកទៅរួចមែនក៏ប៉ុន្តែបើយើងមិនព្យាយាមនឹងជជែកគ្នាឲ្យបានច្បាស់លាស់អំពីអនាគតជាតិរួមអំពីអនាគតដែលបង្កើតនៅវប្បធម៌នយោបាយប្រជាធិបតេយ្យមួយលើកតម្កើងយុត្តិធម៌នឹងការជជែកគ្នាបានជំរុញចោលនៅអស្មិមេញបុគ្គលអស្មិមេញបកក្រមហើយមិនធ្វើការរួមគ្នាមិនផ្ដល់គំរូទៅដល់អ្នកចំនួនក្រោយទេអ្នកទាំងអស់នោះមួយចំនួនដូចជាសម្ដេចតេជោគាត់អាចមានឈ្មោះត្រឹមតែជាអ្នកឈ្នះមិនចេះចាញ់ដោយតែធ្លាប់អួតគាត់ធ្លាប់អួតថាជាអ្នកកាន់អំណាចយូរជាងគេនៅអាស៊ីអញ្ចឹងទៅដូច្នេះវាបានតែប៉ុណ្្នឹងក៏ប៉ុន្តែរឿងផ្សេងទៀតគឺកិត្តិយសសេចក្តីថ្លៃថ្នូរនៅចំពោះមុខរានៅចំពោះមុខពលរដ្ឋនឹងបានបកមកវិញទៅជាការកោតទោសខ្ញុំចង់បញ្ជាក់អញ្ចឹងខ្ញុំចង់បញ្ជាក់ថាមកដល់ពេលនេះយើងកុំទាន់និយាយថាឆ្លើយនឹងសំណួរថាទៅរួចឬអត់ខ្ញុំគិតថាមកដល់ពេលនេះយើងកុំទាន់និយាយថាលទ្ធភាពណាមួយមិនអាចទៅរួចមកដល់ពេលនេះយើងគួរនិយាយនាំគ្នានិយាយថាមានលទ្ធភាពដែលយើងអាចជជែកគ្នាបានហើយយើងឲ្យតម្លៃគ្នាក្នុងនាមយើងជាខ្មែរដូចគ្នាជជែកគ្នាស្រួលទៅសម្ដេចតេជោដើម្បីចង់បានអំណាចប្រជាជនទៅធ្វើវិសោធនកម្មច្បាប់គណៈបកនយោបាយច្បាប់ស្អីអញ្ចឹងទៅដើម្បីអាចមានលទ្ធភាពទៅរំលាយគណៈបកសង្គ្រោះជាតិផានដូច្នេះលទ្ធភាពដែលគាត់ធ្វើបានក្នុងកម្រិតហ្នឹងមកដល់ពេលនេះខ្ញុំគិតថាគាត់ក៏មានលទ្ធភាពនឹងជជែកបានអំពីកម្រិតផ្សេងទៀតកម្រិតផ្សេងទៀតយ៉ាងម៉េចកម្រិតផ្សេងទៀតគឺកម្រិតមួយដែលថាគោលបំណងរបស់គាត់បានដល់គោលដៅមួយជំហានធំហើយអញ្ចឹងកម្រិតផ្សេងទៀតចង់បញ្ជាក់ថាជាការផ្សព្វផ្សាយបានផ្សព្វផ្សាយ
ផ្សះផ្សាគ្នាអញ្ចឹងយើងមិនយើងឈប់បង្កើតនៅលទ្ធភាពទាំងឡាយណាយើងមិនគួរបង្កើតនៅលទ្ធភាពទាំងឡាយណាដែលมันមានសេចក្តីសង្ឃឹមប៉ុន្តែយើងសូមបីតែ 1% ដែលមានសង្ឃឹមក៏យើងគួរបង្កើតលទ្ធភាពហ្នឹងដែរខ្ញុំគិតថាសម្ដេចនាយកកាត់តិចតាក់ទងទៅនឹងលោកបានមានប្រសាសន៍ថានឹងមានលទ្ធភាពផ្នែកជាមួយនឹងផ្នែកជជែកគ្នាប៉ុន្តែគណៈបកប្រឆាំងគាត់មិនបានអញ្ចឹងទេគាត់យកអន្តរជាតិមកគៀបគណៈបកមនុស្សជនតើនឹងជាការឆ្លើយតបរបស់លោកយ៉ាងម៉េចដែរបាទយើងថាគណៈបកប្រឆាំងយកអន្តរជាតិមកគៀបគណៈបកប្រជាជនអានឹងជាទស្សនៈមួយណាជាទស្សនៈរបស់ខ្មែរមួយក្រុមប៉ុន្តែយើងពិនិត្យមើលចេះវិញតើគណៈបកប្រឆាំងទៅគៀបគណៈបកប្រជាជនឬគណៈបកប្រជាជនទៅកំទេចគណៈបកប្រឆាំងមិនត្រឹមតែគៀបទេកំទេចចោលតែម្ដងហ្នឹងហើយកំទេចចោលចំណុចទី1យើងមើលកម្លាំងដែលគេប្រើយ៉ាងម៉េចចាប់ផ្ដើមពីការប្រើកម្លាំងដែលមាននៅក្នុងសភារួមគេថាធ្វើវិសោធនកម្មច្បាប់បោះឆ្នោតធ្វើវិសោធនកម្មច្បាប់គណៈបកនយោបាយហើយចែងអំពីការរឹតបន្តឹងការរឹតបៀតគណៈបកប្រឆាំងគណៈបកដែលមិនមែនរដ្ឋាភិបាលរឹតបិទមែនតើរឹតបិទរហូតទៅដល់មិនមែនមិនអាចមានឱកាសក្នុងការចូលរួមនយោបាយទេរលាយតែម្ដងមិនមែនមានឱកាសតិចតួចទេមិនមែនមានន័យថាមានលំហតិចតួចទេរលាយតែម្ដងរលាយហើយនិយាយគ្នាអត់បានទៀតចំណុចចេញពីចំណុចទី1ចំណុចទី2យើងទៅចោតលោកកឹមសុខារឿងហ្នឹងទុកជូនតុលាការប៉ុន្តែរឿងលោកកឹមសុខាវាជារឿងមួយតែរឿងរំលាយគណៈបកសង្គ្រោះជាតិយើងគិតទៅមើលមនុស្សជិត7000នាក់មនុស្សជិត7000នាក់ជាក្រុមប្រឹក្សាឃុំសង្កាត់ក្រុងខេត្តអីណារីហាប្រាំបាទសុទ្ធតែជាមនុស្សដែលបានផ្ដល់ការទុកចិត្តដោយប្រជារាស្ត្រមិនមែនយើងទៅតែងតាំងទេហើយយើងរំលាយគណៈបកសង្គ្រោះជាតិហើយធ្វើឲ្យអ្នកតំណាងពលរដ្ឋតាំងពីមូលដ្ឋានរហូតទៅដល់ថ្នាក់ជាតិតាំងពីក្រមរក្សាគុំសង្កាត់រហូតដល់តំណាងរាស្ត្ររលាយអានោះយើងធ្វើដើម្បីអីគឺយើងធ្វើដើម្បីបិទគេមិនឲ្យមានសកម្មភាពករណីលោកកឹមសុខាជាករណីមួយដែលឡែកហើយបើយើងស្រាវជ្រាវទៅវាអត់មានអីខុសទេយើងថាយកបរទេសថាលោកកឹមសុខាខុបខិតជាមួយនឹងបរទេសតែប៉ុន្តែវាមិនមែនជារឿងខុបខិតជាមួយបរទេសទេខ្ញុំឧទាហរណ៍មួយគាត់និយាយអំពីការជជែកជាមួយនឹងរដ្ឋាភិបាលនៃប្រទេសប្រជាធិបតេយ្យគាត់បញ្ជាក់ថាប្រទេសប្រជាធិបតេយ្យអញ្ចឹងក្នុងសង្គមប្រជាធិបតេយ្យការជជែកជាមួយមិត្តភ័ក្តិបរទេសវាមិនមែនជារឿងខុសអីទេជាជែកគេជជែកថាប្រសិនបើបានកាន់អំណាចគេធ្វើយ៉ាងម៉េចធ្វើយ៉ាងម៉េចស្រុកគេប្រជាធិបតេយ្យមែនទែនគេមានបង្កើតនៅក្រមស្រមោលផងរដ្ឋាភិបាលស្រមោលដើម្បីត្រៀមខ្លួនទៅដឹកនាំប្រទេសជាតិចឹងបើយើងវិញទៅគាត់ថាស្រមោលហ្នឹងគុកឥឡូវគណៈបកគេប្រឆាំងគេផ្សេងផ្សេងដូចជានៅអង់គ្លេសដូចជានៅប្រទេសមួយចំនួនគណៈបកកាន់អំណាចវាមានរដ្ឋាភិបាលស្របច្បាប់មួយហើយប៉ុន្តែគណៈបកប្រឆាំងគេមានរដ្ឋមន្ត្រីស្រមោលរួចហើយអស់ហើយឡើងទៅគឺក្រឹបដឹកនាំប្រទេសតែម្ដងឃើញគេលឿនហើយប្រទេសជាតិគេរីចម្រើនទេអាហ្នឹងយើងគិតមើលអញ្ចឹងតើវិជាការដែលគណៈបកសង្គ្រោះជាតិទៅរំលាយទៅគៀបសង្កត់គណៈបកប្រជាជនឬគណៈបកប្រជាជនធ្វើដើម្បីរំលាយផ្ដើមចេញទី1យើងមើលផ្ដើមចេញពីការធ្វើវិសោធនកម្មច្បាប់បន្ទាប់មកចាប់លោកកឹមសុខាដាក់គុកក្នុងហេតុផលដែលមិនសមរម្យហើយការចាប់នឹងទៀតសោតដោយតែខ្ញុំបញ្ជាក់មិនអញ្ចឹងយើងថាទៅខុកខិតជាមួយបរទេសប៉ុន្តែខ្ញុំឧទាហរណ៍មួយទៀត
ចូលឧទាហរណ៍សម្ដេចតេជោគាត់មិនធ្វើការជាមួយបរទេសទេយ៉ាងម៉េចហ្នឹងតែគាត់និយាយផ្ទាល់ទៀតគាត់មានវិធីធ្វើការសម្ងាត់របស់គាត់ទៀតណែចុះអាសម្ងាត់ហ្នឹងស្អីគេសង្គមជាតិទៅអត់ឲ្យលាក់រៀនអីអត់ឲ្យលាក់រៀនទេនៅរឿងជាតិគាត់តែគាត់រហូតទៅដល់ចេះធ្វើការសម្ងាត់ជាមួយនឹងអ្នកដឹកនាំផ្សេងៗអីណាគាត់អួតពីភាពពូកែរបស់គាត់វិច្ឆ័យគេគាត់តែអួតពីភាពពូកែរបស់គេវិញយើងទៅចាប់គេយើងទៅធ្វើបាបគេអញ្ចឹងអាហ្នឹងយើងយ៉ាងម៉េចឧបមាខ្ញុំធ្លាប់សស្ដាប់សម្ដេចតេជោណាការសិក្សានៅប្រទេសចិនណាគាត់ស្ដាប់សម្ដេចតេជោណាលោកមានប្រសាសន៍តើខ្ញុំអង្គុយស្ដាប់គាត់ក្នុងនាមនិស្សិតណាគាត់មានប្រសាសន៍ថាខ្ញុំចេះធ្វើការជាមួយនឹងមិត្តចិនចេះធ្វើការជាមួយនឹងមិត្តបរទេសឯទៀតខ្ញុំចេះធ្វើការទាំងសង្កាត់ខ្ញុំចេះធ្វើការទាំងបើកមុខព្រោះអាសង្កាត់នោះស្អីគេរួចហេតុអីបានជាគាត់ចេះធ្វើការសង្កាត់បានគាត់មិនជាប់គុករួចគេជាប់គុករួចចោតគេអ្នកជាប់គុកថាគេយកបរទេសមកគៀបសង្កត់ជាការឆ្លើយតបរបស់លោកគុណសុខតេតងទៅនឹងបញ្ហាដែលលោកគុណសុខជាអ្នកនិស្សិតរៀននៅប្រទេសចិនបាទប៉ុន្តែលោកគឹមសុខបែរជាដូចជាទស្សនៈរបស់លោកមិនមែនដូចជាប្រទេសកុម្មុយនីសទេបែរជាដូចប្រទេសប្រចាំលោកទៅវិញអានេះជាការឆ្លើយតបយ៉ាងម៉េចដែរប្រទេសជាតិជាធំប្រទេសជាតិកម្ពុជាយើងមិនមែនជារឿងដែលយើងត្រូវនិយាយអំពីកុម្មុយនីសអីទេប្រទេសជាតិកម្ពុជាយើងជាប្រទេសជាតិដែលយើងត្រូវជជែកអំពីដំណើរដែលត្រូវផ្ដល់ធ្វើមិនផ្ដល់ប្រយោជន៍ដល់ប្រទេសជាតិដល់ប្រជាពលរដ្ឋការទៅសិក្សាពីប្រទេសនៅប្រទេសចិនខ្ញុំសិក្សាអំពីធុរកិច្ចខ្ញុំអត់បាត់សិក្សាអំពីសិទ្ធិមនុស្សប្រជាធិបតេយ្យស្អីនៅប្រទេសចិនទេខ្ញុំសិក្សាអំពីធុរកិច្ចខ្ញុំសិក្សាអំពីធុរកិច្ចគឺសិក្សាអំពីរបៀបធ្វើធុរកិច្ចនៅប្រទេសចិនហើយគេសិក្សានៅទីនោះសាកលវិទ្យាល័យអន្តរជាតិគេសិក្សាទាំងធុរកិច្ចនៅជុំវិញពិភពលោកគឺជារបៀបសាស្ត្រដ៏ត្រឹមត្រូវមិនមែនជាការបញ្ចូលគំនិតកុម្មុយនីសអីទេសម្រាប់ខ្ញុំរឿងចិនដែលគេធ្វើគុំនេះវាជារឿងរបស់គេជារឿងជាតិរបស់គេវាជារំដៅជាតិរបស់គេតែសម្រាប់ប្រទេសកម្ពុជាយើងត្រូវធ្វើប្រជាធិបតេយ្យប្រទេសតូចប៉ុណ្ណឹងយើងត្រូវទៅគៀបសង្កត់មនុស្សមិនឲ្យនិយាយយ៉ាងម៉េចដូច្នេះយើងត្រូវបើកឱកាសឲ្យមនុស្សនិយាយឲ្យមនុស្សនិយាយដើម្បីឲ្យមនុស្សបានបង្ហាញអំពីទុក្ខលំបាករបស់ខ្លួនបានបង្ហាញអំពីគោលការណ៍របស់ខ្លួនដែលខ្លួនចង់ចូលរួមជួយប្រទេសជាតិចង់ចូលរួមជួយគ្រួសារគេចង់ចូលរួមជួយខ្លួនគេដូច្នេះនេះជារបៀបនៃប្រជាធិបតេយ្យខ្ញុំកើតមកក្នុងប្រទេសកម្ពុជាខ្ញុំសិក្សាអំពីគំនិតនយោបាយក្នុងប្រទេសមួយចំនួននៅជុំវិញពិភពលោកហើយប្រទេសមួយមួយមានលក្ខណៈផ្លាយពីគ្នាប៉ុន្តែខ្ញុំមិននិយាយពីស្រុកគេទេខ្ញុំនិយាយពីស្រុកខ្មែរថាស្រុកខ្មែរដាច់ខាតយើងត្រូវធ្វើប្រជាធិបតេយ្យដើម្បីរកការរីចម្រើនមិនមែនត្រូវធ្វើកុម្មុយនីសទេខ្ញុំមិនសាប្រុសគំនិតកុម្មុយនីសទេខ្ញុំសាប្រុសគំនិតប្រជាធិបតេយ្យដើម្បីយើងអាចធ្វើកិច្ចការជូនប្រជារាស្ត្រតាមរយៈយោបល់បែបប្រជាធិបតេយ្យពីយោបល់ប្រជារាស្ត្រនៅចំណុចខ្វះខាតរបស់ប្រជារាស្ត្រឆ្លើយតបទៅនឹងសេចក្តីត្រូវការរបស់ប្រជារាស្ត្រតាំងពីដែលលោកគឹមសុខចេញពីពន្ធនាគារមកតើស្ថានទូតចិនក៏ដូចជាផ្សេងទៀតដែលមកសួរលោកគឹមសុខឬក៏ចេញសេចក្តីថ្លែងការណ៍ឬក៏ចេញជាលិខិតលិខិតអសរណាមួយទេពីព្រោះលោកគឹមសុខគឺជាអតីតដែលសិក្សានៅប្រទេសចិនដូច្នេះតើស្ថានទូតចិនគាត់មានតកតងទេបាទតែទីអត់មានទេស្ថានទូតចិនអីតកតងខ្ញុំទេរបៀបនៃការធ្វើការរបស់ស្ថានទូតមួយមួយគេរបៀបផ្សេងផ្សេងគ្នាតែមានស្ថានទូតប្រទេសមួយចំនួនជួបខ្ញុំប៉ុន្តែមិនបានជួបខ្ញុំក្នុងលក្ខណៈផ្លូវការអីទេជួបអ្នកណាមិត្តភក្តិជាមន្ត្រីស្ថានទូតគេមិនមែនមកតំណាងស្ថានទូតទេមកជាមិត្តភក្តិដែលធ្លាប់ស្គាល់គ្នាទេ
ដូច្នេះអត់មាននិយាយជារួមអត់មានស្ថានទូតណាមួយចេញសេចក្តីថ្លែងការណ៍អំពីខ្ញុំទេប៉ុន្តែរឿងសំខាន់ខ្ញុំមិនទាន់ឆ្លើយអស់ទៅសំណួររបស់លោកថាគណៈបកសង្គ្រោះជាតិយកអន្តរជាតិមកគៀបហើយគណៈបកប្រជាជនមកគៀបគណៈបកប្រជាជនជាប្រដ្ឋាភិបាលយើងនិយាយអញ្ចឹងជាទស្សនៈរបស់យើងមួយប៉ុន្តែយើងចង់និយាយថាក្នុងស្ថានភាពប្រទេសជាតិបែបហ្នឹងយើងគិតទៅមើលសិទ្ធិធ្វើបាតកម្មមានតាអ្នកណាគៀបណាសិទ្ធិធ្វើបាតកម្មមានតាអ្នកណាគៀបណាឥឡូវខ្ញុំឧទាហរណ៍មួយខ្ញុំស្នើសុំធ្វើការតស៊ូមតិធ្វើបាតកម្ម200នាក់ឲ្យខ្ញុំអស់សួរទៅសម្ដេចសិនឲ្យខ្ញុំអស់ខ្ញុំចង់ធ្វើទៅទីមានប្រជាធិបតេយ្យអញ្ចឹងអ្នកណាគៀបអ្នកណាឥឡូវបើមកថាសង្គ្រោះជាតិគេសុំធ្វើការតវ៉ាដោយស្ងៀមស្ងាត់នៅទីមានប្រជាធិបតេយ្យអត់គេអត់ឬមួយយើងគ្រាន់តែយកលេសថាសន្តិភាពសាធារណៈតែប៉ុណ្ណឹងអូសន្តិភាពសាធារណៈមិនយើងបើអត់យើងអត់មានសមត្ថភាពក្នុងការគ្រប់គ្រងសន្តិភាពសាធារណៈគាត់តែកន្លែងដែលខ្លួនឯងរៀបចំហ្នឹងគឺកន្លែងរដ្ឋាភិបាលរៀបចំនៅទីលានជាតិតៃតាកន្លែងដែលខ្លួនរៀបចំសោះខ្លួនមិនអាចការពារសន្តិភាពសាធារណៈបានទៅដឹកនាំប្រទេសជាតិទាំងមូលយ៉ាងម៉េចគេដឹកនាំប្រទេសជាតិទាំងមូលមិនកើតទេអ្នកណាគៀបសង្កត់អ្នកណាណាគេចង់ជជែកឲ្យមានការគោរពនៅវប្បធម៌សន្តិនិកសម្ដេចតេជោនិយាយច្បាស់ណាស់វប្បធម៌សន្តិនិកមាន2ចំណុចធំខ្ញុំរំលឹកឡើងវិញមានច្រើនមែនតែគេគាត់ជជែកពីខ្ញុំមិនដឹងទេព្រោះខ្ញុំមិនមែនជាមនុស្សសំខាន់អីនឹងចូលជជែកក្នុងវប្បធម៌សន្តិនិកជាមួយអាយដមសំរងស៊ីអាយដមកម្មការសម្ដេចតេជោអីទេប៉ុន្តែមាន2ចំណុចដែលយើងដឹងជាទូទៅចំណុចទី1ឲ្យគណៈបកសង្គ្រោះជាតិបង្កើតទូរទស្សន៍គាត់តែចាញ់មកភ្លាមខ្ញុំថាអានឹងគាត់តែសន្យាចោលទេដោយសារអីទូរទស្សន៍ជាប្រព័ន្ធព័ត៌មានមួយច្បាស់ណាស់ឧទាហរណ៍វិទ្យុគេអាចបើសិនជាវិទ្យុផ្សាយពីគណៈបកប្រឆាំងពីការរំលោភសិទ្ធិមនុស្សរបស់រដ្ឋាភិបាលមកលើគណៈបកប្រឆាំងឬមន្ត្រីសិទ្ធិមនុស្សអីចឹងទៅកសែតសរសេរទៅគេអាចនិយាយថាអូចេះតែសរសេរទៅពួកហ្នឹងប៉ុន្តែទូរទស្សន៍អត់បានទេណាជាប្រព័ន្ធព័ត៌មានមួយដ៏មានឥទ្ធិពលចេះតែសរសេរមិនមិនចាំបាច់និយាយអីទេទូរទស្សន៍គាត់តែថតរូបក្រឹបទៅឲ្យប្រជារាស្ត្រពលរដ្ឋមើលទៅអូរដ្ឋាភិបាលនៃសម្ដេចតេជោវៃរៀសមែននៅកន្លែងនោះឃើញវៃរៀសមែនអញ្ចឹងអញ្ចឹងមិនចាំបាច់អីទៅនិយាយទៅអញ្ចឹងហើយបាទខ្ញុំថាទូរទស្សន៍គេមិនងាយឲ្យបកកើតទេទូរទស្សន៍គេមិនងាយឲ្យបកកើតយើងបានគោរពអានោះហើយនៅយើងសន្យាជាមួយគេថាឲ្យគេបកកើតទូរទស្សន៍យើងថាអូពលរដ្ឋចេះពលរដ្ឋចោះពលរដ្ឋនៅក្បែរនឹងមិនព្រមគេធ្វើចាក់ធ្វើអីពលរដ្ឋប្រមាណអ្នកធ្វើញ៉ាត់ហ្នឹងហើយយើងធ្វើអាអ្នកដែលមកធ្វើនឹងធ្វើរបៀបម៉េចយើងសិក្សាស្រាវជ្រាវមើលចំណុចទី2គឺកោជបដោយសារយើងមើលឃើញថាការបោះឆ្នោតគុំសង្កាត់ហ្នឹងគណៈបកសង្គ្រោះជាតិអត់ចាញ់ទេណាបោះឆ្នោតគុំសង្កាត់ហ្នឹងនិយាយដូចចំគណៈបកសង្គ្រោះជាតិឈ្នះតែ10ខែទេ10ខែធំធំគឺឈ្នះហើយចំណុចសំខាន់មួយទៀតគឺថាអាប្រព័ន្ធរៀបចំបែងចែកអសនៈសភាហ្នឹងកាលណាបកណាឈ្នះលើសំឡេងហើយគឺក្តោបដោយគណៈបកប្រជាជនហ្នឹងណាយើងគិតមើលអានេះហៅថារូបមន្តលួចណាស្លាក់ឆ្នោតឥឡូវយើងក៏និយាយថាស្លាក់ឆ្នោតមកពីណាណាយើងក៏និយាយស្លាក់ឆ្នោតមកពីណាបើដល់ទីចូលពោះស្អីស្លាក់ឆ្នោត 77% តែកែអីសភា 125 100% អាណារូបមន្តនឹងរូបមន្តលួចអញ្ចឹងមានន័យថាម៉េចយើងអត់បានជជែកគ្នាឲ្យបានត្រឹមត្រូវខាងលោកកឹមសុខចោទរដ្ឋាភិបាលថារដ្ឋាភិបាលលួចស្លាក់ឆ្នោតខ្ញុំថារូបមន្តលួចតែរូបមន្តលួចខ្ញុំអត់បានប្រាប់ពាក្យរដ្ឋាភិបាលលួចស្លាក់ឆ្នោតទេ
រដ្ឋាភិបាលមិនត្រូវការលួចសិលឹកឆ្នោតទេបបាក់អាចមានលទ្ធភាពបបាក់ត្រូវធ្វើដើម្បីឆ្នោតកោជោបនេះគាត់ជាអ្នករៀបចំទេកោជោបនឹងរូបមន្តមានន័យថាកោជោបគឺជាអ្នកលួចកោជោបមកពីណាពីព្រោះលោកបានមានប្រសាសន៍មិញថាតាមរូបមន្តរូបមន្តមានតែកោជោបទេហេខ្ញុំនិយាយអំពីរូបមន្តនៃការបែងចែកអាសនៈហើយរូបមន្តនឹងមានតាំងពីឆ្នាំ1998មករូបមន្តនឹងធ្វើដោយគណៈបក2គឺគណៈបក្វុនស៊ិនប៉ិចនិងគណៈបកប្រជាជនកម្ពុជាហើយរូបមន្តនឹងគឺគេធ្វើដើម្បីជារបៀបមួយផ្ដល់ឱកាសឲ្យគណៈបកដែលឈ្នះឆ្នោតទៅជាដាច់ដាច់ហ្នឹងជាដាច់ដាច់តិចតិចហ្នឹងមានលទ្ធភាពខ្ពស់ឃើញទេដូចយើងមើលឃើញហ៎សិលឹកឆ្នោត 75% ហើយ 77% ហើយតែគេអី 100% 125 តែម្ដងបើសិនជាយើងយករូបមន្តកៅ3សំបីតែផ្អែកទៅលើសិលឹកឆ្នោតហ្នឹងណាគណៈបក2 3ទៀតក៏អាចបានគណៈបកហ៊ុនសិនបាច់ក៏អាចបានគណៈបកសម្ព័ន្ធប្រជាធិបតេយ្យក៏អាចបានគណៈបកស្ដីឆាតតាក់ខ្មែរហ្នឹងក៏ប្រហែលជាអាចបានដែរប៉ុន្តែខ្ញុំមិនបានបែងចែកមិនបានបែងចែកយកកៅ3បែងចែកទេណាអញ្ចឹងមានន័យថាម៉េចពីចំណុចហ្នឹងគណៈបកប្រជាជនកម្ពុជាបានធ្វើឲ្យរនៅគេមិនបាននិយាយទៅថាអូសម្ដេចយើងចុះពីនាយករដ្ឋមន្ត្រីទៅណាគេនិយាយអំពីបបតសន្តិនិកដែលខ្លួនបានសន្យាដែលបានសន្យាជាមួយនឹងគណៈបកសង្គ្រោះជាតិឲ្យធ្វើឲ្យនឹងអុកលុកគេមិនឲ្យគេធ្វើបានសូម្បីតែបង្កើតទូទួលឥឡូវយើងមើលចំណុចនេះចំណុចទី2តើវាជាទំលាប់ទំលាប់របស់មេដឹកនាំដែលយើងឃើញនឹងដែរឬទេទំលាប់សំខាន់យ៉ាងម៉េចសន្យាចោលណាខ្ញុំឧទាហរណ៍មួយខ្ញុំលើកបានលើកអំណះអំណាងមួយថានយោបាយឧទាហរណ៍កម្មវិធីនយោបាយរបស់រដ្ឋាភិបាលកាលពីអាណត្តិទី3រវាងគណៈបក្វហ៊ុនសិបិចនិងគណៈបក្វប្រជាជនកម្ពុជាឃើញទេគណៈបក្វហ៊ុនសិបិចមាន73ចំណុចរដ្ឋាភិបាលថ្មីនៅពេលនោះយ៉ាងម៉េច73ចំណុចនឹងល្អ73ចំណុចនឹងនិយាយអំពីការដោះស្រាយបញ្ហាព្រំដែនឧត្តមក្រុមប្រឹក្សាជាតិដោះស្រាយបញ្ហាព្រំដែនកាលនោះយើងមិនអើលបកូណាសៀនោះធ្វើជាឧបធិរឧត្តមក្រុមប្រឹក្សាជាតិទៀតដល់ពេលបកូណាសៀនោះនោះមានប្រាក់បន្ទូលថាទៅដល់គ្រប់កន្លែងទៅដល់វោះគ្រប់កន្លែងដីគ្រប់កន្លែងអាកន្លែងណាជីទុកទៅជីទុកអាកន្លែងណាជីតម្រៃទៅជីតម្រៃអាកន្លែងណាជីឡានទៅដល់ជីឡានទៅដល់បានតែប្រហែលថ្ងៃក្រោយមកសម្ដេចដេកយោថាប្រអត់កើតទេបង្កើតគណៈកម្មការព្រំដែនរដ្ឋាភិបាលរំលាយចោលវិញឃើញទេអញ្ចឹងមានន័យថាម៉េចតើវាជាទំលាប់នៃមេដឹកនាំយើងទេដែលមិនចេះគោរពសម្បីតែកិច្ចសន្យារបស់ខ្លួនដែលចេញហើយយើងមិនគោរពការសន្យារបស់ខ្លួនព្រោះយើងទៅទៅនិយាយថាគេយកសម្អន្តរជាតិមកគៀបសង្កត់អន្តរជាតិគេមានទួលនីតិរបស់អន្តរជាតិឥឡូវអន្តរជាតិគេគៀបសង្កត់លើអីគេនិយាយអំពីលំហប្រជាធិបតេយ្យហើយយើងមាននៅគេនិយាយអំពីការប្រកួតប្រជែងត្រឹមត្រូវក្នុងការបោះឆ្នោតហើយយើងបានធ្វើឲ្យនៅគេនិយាយអំពីការចូលរួមរបស់ប្រជារាស្ត្រកម្ពុជាយើងមាននិយាយឲ្យនៅគេនិយាយអំពីសិទ្ធិសារពតមានយើងបានគោរពហើយនៅគេនិយាយអំពីសិទ្ធិសមាគមយើងបានគោរពហើយនៅមិនមែនថាមិនបានគោរពគេទេយើងរំលាយមកកោកចោលរបស់គេទៀតអ្នកខ្លះរត់ប្រាស់ផាត់ប្រផបប្រផៃរត់តែមិនចង់តតទៅធ្វើនៅបរទេសទៀតហើយយើងមិនគោរពយើងមិនគោរពនៅអ្វីដែលជាមូលដ្ឋានយន្តការអន្តរជាតិដែលអាយន្តការអន្តរជាតិអស់នឹងការគោរពសិទ្ធិមនុស្សអស់នឹងណាគឺវាមាននិយាយជាផ្លូវការជាអន្តរជាតិតាមរយៈកិច្ចព្រមព្រៀងទីក្រុងប៉ារីហើយអាកិច្ចព្រមព្រៀងទីក្រុងប៉ារីនឹងគេសម្ដេចតែចូលគាត់បានចុះហត្ថលេខាដែរហើយគាត់បានចុះហត្ថលេខាគឺមានន័យថាម៉េចបានគាត់ទទួលស្គាល់ទទួលស្គាល់ហើយបើយើងទទួលស្គាល់ជាកិច្ចសន្យាអន្តរជាតិវាជាច្បាប់អន្តរជាតិណាកិច្ចព្រមព្រៀងទីក្រុងប៉ារីវាចូលជាលិខិតទុកប្រកអន្តរជាតិណាវាជាច្បាប់អន្តរជាតិទៅហើយយើងអាចបានគ្រប់ផងហ្នឹង
គេសល់រើអំពីកិច្ចសន្យាអស់ហ្នឹងហើយយើងមិនបានគោរពយើងថាគេគៀបសកត់យកគេមកគៀបសកត់អន្តរជាតិដូចជាសាក់សៃយើងណាកាលឧបមាខ្ញុំហើយបងប្អូនធ្វើចំនួនជាមួយគ្នាមានសាក់សៃបងខាងនេះសាក់សៃបន្តជគុណសាក់សៃបងប្អូនអត់គោរពកិច្ចសន្យាខ្ញុំថាឲ្យហៅបន្តជគុណមកប្រាប់ខ្ញុំឲ្យបងប្អូនទៅនិយាយថាខ្ញុំយកបន្តជគុណមកគៀបសកត់បងប្អូនយ៉ាងម៉េចគឺបងប្អូនត្រូវគោរពកិច្ចសន្យាខ្ញុំត្រូវគោរពកិច្ចសន្យាភាគីណាមួយមិនគោរពកិច្ចសន្យាបងក៏អាចហៅបដិជនមកដែរគណនីមុនបដិជនមកថាបងឯងមិនគោរពកិច្ចសន្យាអាហ្នឹងវាជាទស្សនវិជ្ជាសកលមនុស្សរស់នៅក្នុងពិភពលោកបែបពហុបូលបច្ចុប្បន្នវាមានជាទស្សនវិជ្ជាសកលដែលយើងត្រូវធ្វើរួមគ្នាដូច្នេះវាមិនមែនជាការយកអន្តរជាតិមកគៀតទេដូចខ្ញុំនិយាយតែថាគេគ្រាន់តែធ្វើការជាមួយអន្តរជាតិរដ្ឋាភិបាលស្របច្បាប់ជាអន្តរជាតិដើម្បីកំណត់នយោបាយរបស់គេគឺលោកកំសកាដើម្បីកំណត់នយោបាយរបស់គាត់ថាបើសិនជាគាត់ដឹកនាំប្រទេសគាត់ត្រូវដឹកនាំតាមបែបប្រជាធិបតេយ្យទំហំបណ្ណារបៀបនេះដើម្បីជួយប្រទេសជាតិឲ្យបានគេធ្វើមិនបានហើយចុះយើងនិយាយរហូតទៅដល់ថាគាត់ចេះធ្វើការងារទាំងបើកមុខទាំងសម្ងាត់ជាមួយនឹងបរមិត្តភ័ក្ដិបរទេសហើយចុះយើងមិនក៏ធ្វើបានអានោះជាស្អីជាច្បាប់អន្តរជាតិជាស្អីគាត់យកអន្តរជាតិមកធ្វើអីអន្តរជាតិឲ្យគាត់ធ្វើការជាមួយនឹងជាមូលដ្ឋានអីជាមូលដ្ឋានអីឲ្យច្បាស់ចឹងគាត់សួរខ្លួនគាត់វិញភាសាភ្ជាប់ទៅនឹងចំណុចមួយដែលលោកកឹមសុខមានប្រសាសន៍ថាតាក់ទងទៅនឹងអង្គក្រុមប្រឹក្សាពីព្រោះនៅអាណត្តិទី6នេះសម្តេចលោកជួរបានបង្កើតអង្គក្រុមប្រឹក្សាពីព្រោះនឹងផ្ដល់មតិវាភាសាភ្ជាប់ទៅនឹងនៅពេលឯនោះអង្គក្រុមប្រឹក្សាជាតិជាន់ខ្ពស់ SNC តើអាចចំណុចហ្នឹងដែរចូលក្រៅអាណត្តិទី6នេះតើលោកកឹម